OK បាទជំរាបសួរក៏សួស្តីទៅកាន់មិត្តជាងយើងទាំងអស់គ្នាផងដែរបាទថ្ងៃនេះគឺខ្ញុំមានវីដេអូថ្មីគឺចង់បង្ហាញពីការផ្លាស់ប្ដូរប៊ូតុង Oppo Vivo ម្ដងសម្រាប់មិត្តជាងដៃថ្មីណាអញ្ចឹងចំពោះមិត្តជាងដែលគាត់មានបទពិសោធន៍ច្រើនហើយគាត់អាចរំលងបានហើយក្នុងការផ្លាស់ប្ដូរប៊ូតុងទៅបានគឺយើងមាន3 4វិធីមានច្រើនវិធីមែនតើអញ្ចឹងខ្ញុំលើកតែ2ទៅ3វិធីដែលសម្រាប់ចែកជូនមិត្តជាងយើងទេក្នុងការផ្លុំលើកយើងអាចបើចំពោះប៊ូតុងស្រីយើងធ្វើការផ្លុំកុសការគៀនគៀនតិចតិចសិនមកហើយយើងធ្វើការឆ្កឹះវាចេញណាហើយមុននឹងយើងទម្លាក់ទៅវិញគឺយើងធ្វើការបដោះជើងសិនដើម្បីងាយស្រួលក្នុងការយើងទម្លាក់បេតុងថ្មីឲ្យវាដិតជើងល្អវាហាប់ណែនណាអញ្ចឹងពេលដែលយើងផ្លុំលើកបាទគឺយើងត្រូវសម្គាល់មើលថាជាប្រភេទបែបណាបាទបេតុង Oppo Vivo គឺខុសគ្នាណានិយាយចំទៅវាជាប្រភេទជើងបដោយនិងជើងទទឹងសម្រាប់បេតុងណាអញ្ចឹងខ្ញុំបញ្យល់លម្អិតនៅក្នុងហ្នឹងហើយសម្រាប់មិត្តជាងដែលគាត់មានចម្ងល់ក៏អត់ទាន់ច្បាស់ថាបេតុងហ្នឹងវាបែបណាអញ្ចឹងបេតុង Vivo គឺវាមានសមាវាគឺបដោយយើងមើលទៅឃើញវាបដោយណាអញ្ចឹងយើងពិនិត្យមើលបើសិនជាករណី Oppo ខ្លះក៏វាប្រើបេតុង Vivo ដែរអញ្ចឹងយើងអត់អាចថា Oppo ប្រើបេតុង Oppo បានទេស៊េរីក្រោយៗគឺវាដាក់ឆ្លាស់គ្នាអញ្ចឹងសំខាន់យើងសម្គាល់អាបេតុងចាស់សិនថាបេតុងដែលវាខូចចាស់ហ្នឹងគឺវាជាប្រភេទបេតុងទទឹងឬក៏បដោយអញ្ចឹងយើងមើលទៅអញ្ចឹងមិនថា iPhone មិនថា Oppo Vivo ទេគឺវាមានតែពីរប្រភេទហ្នឹងទេគ្រាន់តែតូចនិងធំតែប៉ុណ្្នឹងឯងអញ្ចឹងបេតុងនេះគឺវារត់បដោយពីជើង Vivo បាទនេះឃើញទេអញ្ចឹងវាតម្រង់ប៉ុនគ្នាប៉ុន្តែជើងវាខុសគ្នាអញ្ចឹងចំពោះបេតុង Oppo គឺជើងទទឹងវារត់ពីម្ខាងទៅម្ខាងគឺជាប់គ្នាអញ្ចឹងមានន័យថាជើង Oppo ប្រភេទទទឹងជើង Vivo ប្រភេទបដោយអញ្ចឹងយើងចំណាំតែប៉ុណ្្នឹងទៅតែមិន100%ណាស៊េរី Oppo ខ្លះក៏ដាក់បេតុង Vivo ដែរអញ្ចឹងយើងសំខាន់យើងសម្គាល់ថាបើជើងទទឹងឬជើងបដោយអញ្ចឹងក្នុងការតម្លាក់ទៅវិញយើងប្រើកម្ដៅតែ250ទៅ300ទៅបានហើយព្រោះដោយសារយើងបាន ដាក់សំណថ្មីយើងតម្លាក់ទៅគឺវាងាយស្រួលរលាយហើយអញ្ចឹងយើងមិនបាច់ប្រើកម្ដៅខ្លាំងពេកទេហើយរាល់ការផ្លាស់ប្ដូរប៊ូតុងយើងមិនបាច់ចាំដកគ្រឿងដកម៉ាស៊ីនចេញទេយើងគ្រាន់តែប្រហើរប៊ូតុងអាចផ្លុំដូរបានហើយយើងដាក់ពុំពីក្រោមទៅបាទមួយស្លឹកពីរស្លឹកទៅយើងអាចផ្លុំនៅលើថ្មទៅបានហើយអញ្ចឹងក្នុងការផ្លុំតម្លាក់យើងសង្កត់វាបន្តិចណាហើយមើលជើងវាផងថាវាដិតជើងល្អអត់ព្រោះអីពេលដែលយើងធ្វើស្អាតគឺភ្ញៀវប្រើបានយូរហើយវាចុចវាកម្រខូចវិញណាអញ្ចឹងប្រភេទបេតុងវាមានអាបេតុងល្អនិងបេតុងរាងខ្មៅខ្មៅមួយទៀតគឺប្រភេទរាងគុណភាពរាងអន់អញ្ចឹងយើងមើលដែរបើសិនជាយើងដាក់ឲ្យភ្ញៀវយើងដាក់ប្រភេទអាល្អនេះទៅវាមានជ័រការពារគៀនគៀនហើយវាមានស្គុតនៅលើមួយជាន់ទៀតអញ្ចឹងវាមិនងាយខូចដូចពួកអាខ្មៅខ្មៅណាអាខ្មៅខ្មៅមួយទៀតអត់ទាន់បានប្រើផងយើងក៏ខូចបាត់ហើយអញ្ចឹងយើងព្យាយាមធ្វើអាណាដែលស្អាតរក្សាឲ្យភ្ញៀវគុណភាពឲ្យភ្ញៀវណាអញ្ចឹងយើងពេលយើងផ្លាស់ប្ដូរយើងចង់ចាក់កាវ UV បន្ថែមក៏បានយើងមិនបាច់ក៏បានដែរគ្រាន់តែថាជាការចែករំលែកទៅកាន់មិត្តជាងយើងក្នុងការជួសជុលថ្មីឲ្យវាចំស្តង់ដារស្អាតទូមិនបាន100%ក៏យើងបានត្រឹម70% 80%ដែរអញ្ចឹងយើងចាក់កាវ UV ជុំវិញហ្នឹងទៅដើម្បីកុំឲ្យវាមានការជ្រាបទឹកប៉ះទឹកអីគឺកុំឲ្យវាឆ្លងបើវាងាយឆ្លងយើងប្រើគាត់ប្រើទៅបានយូរអញ្ចឹងបើសិនជាយើងធ្វើប៉ុណ្្នឹងហើយគាត់នៅឆាប់ខូចទៀតអាហ្នឹងរឿងរបស់គាត់ទេយើងបំពេញតួនាទីជាជាងរួចហើយអញ្ចឹងយើងកម្ដៅវាទៅបាទអញ្ចឹងចូលដល់វិធីទី2គឺយើងធ្វើការផ្សារលើកបាទផ្សារលើកគឺដូចតែគ្នាទេគ្រាន់តែថាជា technique ផ្សេងផ្សេងគ្នាទេគ្រាន់តែតិចតិចមិត្តជាងយើងគាត់ធ្វើបែបណាស្រួលគឺគាត់យកបែបហ្នឹងទៅអញ្ចឹងក្នុងការផ្សារលើកយើងផ្សារកំតិចចោលទៅយើងផ្សារពីក្រោមក៏បានផ្សារពីលើក៏បានដែរសំខាន់ផ្សារដកវាចេញមកហើយក្នុងការផ្សារយើងប្រើកម្ដៅរៀងល្មមទៅ350 400ទៅយើងផ្សារហើយយើងបឺតអាកាយដែលវានៅសល់ឲ្យស្អាតណាយើងអាចយកកបិតចិត្តអ៊ីសេខុសក៏បានឬក៏ក្បាលមាន់យើងបៀកចេញក៏បានដែរអញ្ចឹង technique ផ្សេងផ្សេងនៅមិនមែនមិត្តជាងយើងគាត់ធ្វើរាល់ថ្ងៃគឺគាត់ដឹងថាមួយណាដែលគាត់ថាស្រួលគាត់ធ្វើមួយហ្នឹងហើយអញ្ចឹងករណីខ្លះយើងសេរីពុកខ្លះយើងគ្រាន់តែប្រហើបសបកក្នុងក្រោយចេញយើងមិនបាច់ចាំកោះម៉ាស៊ីនគេយើងអាចប្រើក្បាលមន់ទៅយើងមិនបាច់ផ្លុំទេយើងអាចលូកក្បាលមន់ផ្សារដូរណាដោយសារវាខូចមកក្របអីចឹងណាអញ្ចឹងបាទ technique ក្នុងការផ្សារ technique ក្នុងការផ្លុំគឺវាមួយយ៉ាងម្នាក់អញ្ចឹងយើងមើលតាមកលៈទេសៈទៅថាកន្លែងណាដែលយើងត្រូវផ្សារបានកន្លែងណាដែលយើងផ្លុំបានយើងធ្វើតាមហ្នឹងទៅអញ្ចឹងយើងផ្សារជើងវាឲ្យស្អាតគ្រប់ទាំង4ទៅបើវានៅកែតិចតួចគឺយើងអាចសម្អាតចេញឬក៏មិនថ្មីទេតែដោយសារតិចតួចយើងមើលមីក្រូស្កូបទៅវាឃើញយ៉ាងធំអញ្ចឹងហើយប៉ុន្តែជាក់ស្ដែងឃើញកែហ្នឹងវានៅតិចតិចទេយើងអាចតម្លាក់ទៅបានហើយព្រោះដោយសារកាវស៊ីនរបស់វាជាប់វាមិនថ្មីទេប៉ុណ្ណឹងអញ្ចឹងឲ្យតែយើងធ្វើការបានបណ្ដោះជើងស្អាតមកល្មមហើយយើងតម្លាក់ទៅវិញទៅហើយក្នុងការតម្លាក់យើងផ្សារទៅបាទ technique ទី1គឺយើងបានបង្ហាញក្នុងការផ្លុំtechnique ទី2យើងផ្សារបាទផ្សារតម្លាក់ទៅ។ អញ្ចឹងក្នុងការផ្សារតម្លាក់លើកអីយើងអាចផ្សារពីក្រោមក៏បានក្រោមខ្សែហ្នឹងណាយើងដាក់ពីក្រោមក៏បានយើងដាក់ពីលើក៏បានដែរហើយយើងដាក់លួចដាក់ស្រល់បន្តិចទៅដើម្បីឲ្យវាងាយរលាយហើយវាហាប់ណែនល្អណាអញ្ចឹងបញ្ជាក់បេតុង Oppo ផ្សេងបេតុង Vivo ផ្សេងអញ្ចឹងយើងនិយាយកាត់ទៅគឺជើងទទឹងនិងជើងបណ្ដោយយើងព្យាយាមដាក់ឲ្យត្រូវរបស់វាដើម្បីកុំឲ្យវាឆ្លងពេលដែលយើងដាក់ខុសគឺបេតុងហ្នឹងជាអត់ដើរទេឬក៏ដាក់ទៅឆ្លងហើយអញ្ចឹងក្នុងការផ្សារតម្លាក់យើងគ្រាន់តែធ្វើការយកក្បាលមាន់ផ្សារនៅលើជើងចុងចុងតិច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 មកដាក់សំណល់តិចតិចមកគឺវាស្អាតល្អហើយអញ្ចឹងបាទយើងគ្រាន់តែធ្វើបែបហ្នឹងក៏វាមិនងាយក្នុងការប៉ះកម្ដៅផ្លុំដែរឧទាហរណ៍ថាសេរីខ្លះយើងផ្លុំទៅវាអាចអឺប៉ះពាល់សបកអីចឹងទៅបើសិនជាយើងអត់ទាន់កោះណាអញ្ចឹងសេរីខ្លះយើងកោះចេញហើយយើងអឺផ្លុំទៅក៏បានដែរដូចសេរីខ្លះអីយកមកពីច្រើនវាខូចតែមួយក្របពីរក្របអីយើងអាចផ្សារក្បាលមាន់កើតយើងផ្សារក្បាលមាន់ផ្លាស់ប្ដូរតែម្ដងអញ្ចឹងយើងផ្សារជើងវាទាំង4ទៅឲ្យហាប់ណែនល្អហើយយើងចាក់កាវ UV ឲ្យភ្ញៀវទៀតទៅបាទយើងពិនិត្យមើលដែរណាបើវាណាវាស្ទើវាអីយើងដាក់បន្ថែមបាទអញ្ចឹងជាការចែកម្លែកមួយបែបសម្រាប់ចែកមកជាងយើងហើយនេះជាការលើកដោយក្បាលមាន់ដាក់ពីក្រោមយើងគ្រាន់តែធ្វើការដាក់ពីក្រោមលើខ្សែហ្នឹងមកគឺយើងចាប់លើកមកតែម្ដងអានេះជាពូបេតុងដែលគេធ្លាប់ដូរណាតែបើអត់ធ្លាប់ដូរទេវាមានកាយខ្មៅខ្មៅគៀនគៀនទៀតអញ្ចឹងយើងគ្រាន់តែធ្វើការយកកបិតចិត្ត AC ឆ្កឹះឡើងមកគឺ OK ហើយអញ្ចឹងតិចនិចតិចតិចនេះគឺសម្រាប់មកជាងយើងជួបរាល់ថ្ងៃដូចសម្រាប់ពួកខ្ញុំអីគឺបេតុងធ្វើសឹងរាល់ថ្ងៃហីមិនថា Oppo Vivo គឺងាយខូចណាដោយសារវាប៉ះទឹកប៉ះអីទៅវាខូចអញ្ចឹងបាទក្នុងការតម្លាក់ទៅវិញយើងដូចគ្នាយើងបន្តជើងដូចអាទី1ទី2មកហើយយើងទៅការតម្លាក់ទៅវិញយើងគ្រាន់តែដាក់ក្បាលមាន់ពីក្រោមហើយយើងសង្កត់វាបន្តិចទៅឬក៏ទុកចោលលើហ្នឹងទៅវាទៅរត់ចូលជើងគ្នា auto អីអញ្ចឹងក្នុងការចែកម្លែកបាទតិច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 ហ្នឹងគឺគាត់យកអាចអនុវត្តបានហើយកុំឲ្យគាត់សង្ស័យថាដូរបែបណាបាទព្រោះឯជាងដៃថ្មីគឺគាត់អត់ទាន់ចេះផ្លាស់ប្ដូរទេគាត់អត់ទាន់ដឹងថាបេតុងណា Oppo បេតុងណា Vivo ដែរអញ្ចឹងជាការចែកម្លែកតិចតិចទេសម្រាប់មិត្តជាងយើងហើយរកការជួសជុលគឺយើងអាចព្យាយាមធ្វើឲ្យស្អាតទៅអញ្ចឹងមិនថាខ្ញុំចែកម្លែកទៅស្អាត100%ទេគ្រាន់តែថាជាការបង្ហាញជាការបញ្យល់ខ្លះខ្លះកុំឲ្យថាចាប់ផ្ដើមមកយើងអត់ទាន់ចេះផ្លាស់ប្ដូរអញ្ចឹងណាសម្រាប់ជាងជាងគាត់មានបទពិសោធន៍ច្រើននេះគឺគាត់សឹងតែរំលងចោលព្រោះគាត់មិនមើលទេវីដេអូស្រាលស្រាលអញ្ចឹងណាអញ្ចឹងបាទបញ្ជាក់បើសិនជាគាត់ចេះហើយគាត់អាចរំលងបានអញ្ចឹងសម្រាប់ជាងដៃថ្មីដែលគាត់ចូលរួមគឺគាត់ចេះទាំងដូរគូសាកបដូរបេតុងដូរស្នាប់បដូរអ៊ីសេលើកអ៊ីសេបែបណាគឺយើងបរៀនអស់ហើយអញ្ចឹងគាត់អាចយកទៅអនុវត្តផ្ទាល់បានតែម្ដងអញ្ចឹងយើងធ្វើការចាក់កាវ UV ចាក់អីឲ្យភ្ញៀវមកដើម្បីរក្សាគុណភាពឲ្យភ្ញៀវណាអញ្ចឹងយើងគួបផ្សំក្នុងតម្លៃដែលយើងយកភ្ញៀវដែរយើងត្រឡប់ធ្វើការងារស្អាតល្អទៅគឺវាបានគុណភាពតាមហ្នឹងហើយបានតម្លៃល្អតាមហ្នឹងអញ្ចឹងអរគុណច្រើនវីដេអូយើងមានតែប៉ុណ្្នឹងទេបាទជំរាបលាអ្នកទាំងអស់គ្នា។